អូខ្មៅខ្មៅងឹតចេះខ្មៅងឹតវ៉ាអាយុធូបឃើញកូនក្មេងចឹងលុបចោលអេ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 ណាំណាំសើចអេអេអើអេអេអើអូគឺអត់ថាចឹងអេអើអើអង្គនេះអង្គនេះចេញលេខអីគេណែណែចេញលេខអីគេណែចេញលេខអីគេបាទអាចាញ់មកហើយចាញ់មកហើយ20ចាញ់មកហើយកណេះ20ជើងធ្វើលុបចោលជើងអញ្ចឹង